នារសៀលថ្ងៃទី25ខែសីហាឆ្នាំ2022តារាសម្ដែងលីច័ន្ទសីហាបានរៀបចំពិធីភ្ជាប់ពាក្យក្រោមការដឹងឮពីចាស់ទុំនិងញាតិមិត្តដោយទីតាំងរៀបចំឡើងនៅភោជនីយដ្ឋាន V Friend បឹងត្របែកទ្រាំមេម៉ាយជាច្រើនឆ្នាំដោយចិញ្ចឹមកូនស្រីតែម្នាក់ឯងប្រឹងជាមួយនឹងមុខរបរសម្អាងការនិងរបរអនឡាញវិនាទីចុងក្រោយអ្នកមេម៉ាយវ័យក្មេងរូបនេះបានប្រគល់បេះដូងឲ្យបុរសដ៏ល្អម្នាក់លីច័ន្ទសីហាបានភ្ជាប់ពាក្យជាមួយនឹងបុរសវ័យកណ្ដាលម្នាក់ដែលមានឈ្មោះថាទិតច័ន្ទធាវ័យ39ឆ្នាំដោយគេដឹងថាជាគ្រូពេទ្យនិងជាអ្នកជំនួញមួយរូបហើយពិធីនេះក៏មានការចូលរួមពីមិត្តសិល្បករនិងសាច់ញាតិទាំងសងខាងផងដែរជាម្ចាស់សម្អាងការស្រាប់នាងបានរំលេចដោយម៉ូដថ្មីថ្មីរំលេចឡើងជាច្រើនម៉ូដផងដែរសមជាមួយនឹងឋានៈក្នុងនាមជាតារាដែលមហាជនធ្លាប់ឲ្យតម្លៃហើយអ្នកគាំទ្រក៏រំពឹងថាលីច័ន្ទសីហាដែលដល់គូជាថ្មីអាចនឹងរក្សាស្នេហាមួយនេះបានយ៉ាងល្អរហូតដល់ចាស់រៀងៗខ្លួនមិនបែកខ្ញែកដូចកាលពីមុនទៀតនោះឡើយលីច័ន្ទសីហាថាបើនិយាយទៅយើងទាំងពីរគឺស្គាល់គ្នាតាំងពីនៅរៀនវិទ្យាល័យគាត់ពេលនេះពោះម៉ាយហើយចូលមកក្នុងជីវិតរបស់នាងគឺជាង2ឆ្នាំតាំងពីនាងមានកូនដំបូងមកម្ល៉េះគាត់ល្អគ្រប់យ៉ាងដើម្បីនាងហើយព្រមគ្រប់រឿងដែលនាងចង់បានអ្នកនាងថាឆ្នាំនេះអាយុ29ឆ្នាំហើយដោយមិនចង់រៀបចំពិធីច្រើនដងទើបសម្រាប់យកថ្ងៃកំណើតមកភ្ជាប់ពាក្យតែម្ដងទៅយើងជប់លៀងពេលប្រលប់ថ្ងៃដដែលដោយមានភ្ញៀវចិត្ត20តុកតាមការឲ្យដឹងពីលោកចន្ទធាវិញបានឲ្យដឹងថាលោកបានកាដូគ្រឿងពេជ្រមួយឈុតឲ្យភរិយាហើយត្រៀមបើករបរមួយទៀតក្នុងពេលឆាប់ៗនេះជាមួយគ្នាផងដែរគណៈរាល់ថ្ងៃគឺមានរបរ3នៅក្នុងដៃចំពោះពេលវេលានៃការរៀបចំកម្មវិធីអាពាហ៍ពិពាហ៍កំពុងតែគិតគូរមើលសិនតែមិនរំលងនោះឡើយគួរបញ្ជាក់ថាបុរសដែលនាងបានប្រគល់ចិត្តជូននេះប្រហែលជាមានចំណុចល្អច្រើនហើយដល់រូបនាងទើបបានជានាងសុខចិត្តប្រគល់បេះដូងជូនបុរសម្នាក់នេះលីច័ន្ទសីហាធ្លាប់មានគេតាមសុំស្នេហាច្រើនដែរតែនាងកម្រនឹងយកមកគិតហើយនេះជាឱកាសល្អមួយទើបនាងមិនចង់បាត់ផ្លូវទៀតតាន់មានមនុស្សល្អមកដល់ក្នុងជីវិតរបស់នាងក្នុងពិធីភ្ជាប់ពាក្យរបស់តារាចម្រៀងលីច័ន្ទសីហាគេក៏សង្កេតឃើញមានវត្តមានតារាខ្មែរជាច្រើនចូលរួមយ៉ាងកុះកករផងដែរហើយស្ទើរតែគ្រប់គ្នាតែម្ដងតែអ្វីដែលកាន់តែពិសេសនោះគឺថ្ងៃភ្ជាប់ពាក្យតារាស្រីរូបនេះគឺនាងធ្វើចំថ្ងៃខួបកំណើតរបស់នាងតែម្ដងបើគេសង្កេតឃើញថាសម្រស់កូនក្រមុំវិញគឺស្អាតមិនចាញ់ក្រមុំអាយុ18ឆ្នាំប៉ុន្មានឡើយហើយក៏ស័ក្តិសមនឹងកូនកំឡោះជាខ្លាំងដែលធ្វើឲ្យហ្វេនហ្វេនគឺសរសើរនាងមិនផុតពីមាត់ហើយក៏ជូនពរឲ្យនាងមានក្តីសុខជារៀងរហូតបើកុំឲ្យជួបបាត់រឿងព្រះឆាដោយការពីលើកមុនទៀតបាទសម្រាប់ព័ត៌មានសិល្បៈនេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទសូមអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានស្ដាប់និងទស្សនាក៏ដូចជាការចូលរួមចុច Subscribe Channel របស់ខ្ញុំបាទផងដែរ